okay, da. Let's go. Then I bro. Yeah. Hey. Oh. Đạch bạn. Đạch vào đây đi. Nhắm mưa chơi. Chran mai bro, chran. Ơi lava bro. No. Không săn công ai chị. Đã tới săn mà. Ơ, no. No, no. Ừ. Chào bạn ơi. Chào. Ừ. Okay, so sorry anh nhé. So sorry có một video của chúng mình pro sân game ngay. Thế nên đây cứ như một lên game Minecraft. Server របស់ Pro Kim Thong ម្ដងទៀតហ្នឹងហើយយ៉ាគឺត episode មួយនេះគឺ episode ទី 4 យាយអ្នកនរគ្នាឥឡូវគឺយើងបាន over ដោយសារតែ world ra survival ហ្នឹងគឺថាមានគេកោបហើយអញ្ចឹងឥឡូវគឺយើង over មកលេង world ធម្មតាវិញហើយក៏បាន kick ដែរអ្នកដែរ គាត់លេងកោនឹងចាញ់ដែរគេគាត់លេងឲ្យគាត់មកចូលលេងហើយយាហើយគឺយើងលេងតែប៉ុណ្្នឹងឯងអត់មានឲ្យវិញមកលេងទេទេអ្នកនរគ្នាយាគឺ ថ្ងៃនេះអ្នកនាងមុនចូលវីដេអូនេះអ្នកនាងកុំភ្លេចចុច subscribe ពីបាល់សញ្ញាកណ្ដឹងផងយ៉ាគឺវាអត់លុយទេអ្នកនាងចុច subscribe បាល់សញ្ញាកណ្ដឹងផងថ្ងៃហើយបើចុចវីដេអូនេះកុំភ្លេចចុច like បាទថ្ងៃគឺខ្ញុំសន្យាប៉ុណ្្នឹងទេអ្នកនាងតោះឡើយយើងមកខែពេលលីយូចូលទៅវីដេអូយើងមកទៅថ្ងៃអូខេបាទ let's go អូខេតាតាតាអូខេហើយលេងបានមួយផ្លែតដែរមិញអត់ពូដល់អីបានអញ្ចឹង មាន full ខ្លះហើយខ្ញុំធ្វើឆេសមួយដាក់ទុកដាក់ខ្លួនហ្នឹងអត់សូវមានគោទេយើងអត់មានអ្នកភូមិទេអ្នកណារកអ្នកភូមិអីអារ៉ូវីលីជឺភូមិមិនមែនតែយើងធ្វើការនៅតែយើងហ្នឹងហើយតើយើងណារកអ្នកភូមិហ្មងតែរកស្នឹងតោះកាប់ក្រែមួយនេះបើនៅជាងមកអត់ទេបើមានអ្នកភូមិស្រួលជាងតែឡើយយើងដើររកអ្នកភូមិហ្មងតែឥឡូវដោតទី ចុះអមមកនេះអាយស្ដាច់ចំពីនោះបោះចោលទៅខ្ញុំមកត្រូវការទេអឺចូលខ្លួនខ្ញុំបាទហើយខ្ញុមកត្រូវការនេះអូចឡំបោះចោលត្រូវការទឹកមួយនេះនេះមានអាយរ៉នបើយអាយរ៉នដល់ហើយនៅនៅដល់អាយរ៉នហើយទៅអាយរ៉នដល់អាយរ៉នទេណាខ្ញុំអត់មានទេប្រូអូខេខ្ញុំមកម្នាក់មួយមកប្រូសារីនមានមួយមាន
គេខែញ៉ាំអពលឿងខែអូអូបាត់ទីអានោះអីខ្ញុំមានតែមួយទេតែឥឡូវធ្វើទងទឹកមួយសិនព្រោះថាយើងត្រូវការទងទឹកអេអេបានមួយអីអឺខ្ញុំត្រូវការនេះខ្ញុំតាមខ្លះសិនគេត្រូវការយកណាជើងអត់មានដៃទេណាគ្នាមួយទៀតឲ្យរងចាំមកចាប់គេនឹងមិញតែខែយកមួយនេះបានហើយបានហើយអូនេះទៅអឺយកមកយកពីខ្ញុំទៅយកឲ្យរត់មួយតបាន3ឯងតធ្វើទងទឹកមួយខ្ញុំត្រូវការ3ដែរតែប្រូមកយកសារីណែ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 បងមកប្រូណែណែណែខាងនេះខាងនេះណែណែណែខ្ញុំហ่ะគេទីណាណែណែណែយកទៅណែណែណែអូច្រឡំប្រូអាចប៊ូអត់ទេឈប់ខ្ញុំម៉ាញអាយរ៉នអាខោលខោលនឹងជួយម៉ាញខាប់ប៉ាស្តូនខ្លះសិនបាត់ទុកទឹកដាក់មួយឥឡូវទុកទឹកធ្វើម្នាក់មួយហើយយើងត្រូវការដែរអត់ទេខ្វះអាយរ៉នពេកអត់ទេខ្ញុំអត់មានអាយរ៉នទេតោះយើងដាក់រកអាយរ៉នទៀតតែបើតែអ្នកភូមិហាក់ជាវាមានវាស្រួលបាទតើនៅមួយអ្នកភូមិស្រួលហើយខ្ញុំចូលនេះសិនថាខ្លាច់សំពីស៊ីយ៉ាងដល់ឡើងទៅពីយ៉ាងខ្ញុំឃើញជុំទៀតជុំក៏យើងត្រូវការដែរចឹងយើងឃើញយើងការផងគេខ្ញុំឃើញជុំណែនគេទៅយកអាយរ៉នមួយចាំមើលទីទៀតខ្ញុំនិយាយទៅយើងលេងយូរជាងខ្ញុំធ្វើអូតូអូតូហ្វាមអាស្អីគេសារ៉ាយកត្រៃនឹងយើងអាចដុតវាបានដុតលើជីត្រៃនោះសមត់អាហ្នឹងខ្លាំងជាងខ្ជុំទៀតអាហ្នឹងដុតបានយូរទៅតែហោស្រ័យផ្លែអត់ទាន់ត្រូវការស្រ័យអីស្មោងហ្នឹងទេនេះឥតយើងទៅនេះសិនទៅដាក់រកអ្នកភូមិដាក់រកអ្នកភូមិវិញល្អជាងជុំវាយកអាយរ៉តមួយណ៎ណាប្រូខ្ញុំទាន់ហូបទេបាទនៅកន្លែងដុតអូយកយកតោះឡូជាចាំយកកាប់ជាមួយសិនក៏ឲ្យខ្មែងឆ្លើយរាយប៊ូមកយកនេះមកក្រាឈិនឆេបលយើងនេះយកមានគោទៀតអូខេតាឡាងតានេះមកនេះតោះនេះតាមនេះប្រូប្រូតាមនេះតាមណាតាមនោះសិតទឹកនឹងអត់មានទេប្រហែលអូខេតោះបងខ្ញុំអស់អាចអស់ឈាមហើយរិកកອດមួយថ្ងៃនេះជួយមកតោះឥឡូវខ្ញុំហូបសាច់មួយសិនអូខេតោះយើងប្រូមានមើលឃើញ skin ខ្ញុំអត់ឃើញប្រៃឃើញខ្ញុំអត់អត់ឃើញទេចាំតិចទៀតដើរតាមខ្ញុំហ៎ខ្ញុំប្រាប់ឲ្យបើកបិទឡៃនោះក៏ឃើញអូខេខ្ញុំជាមកកាប់ជាដល់កាប់មកអស់មកហេបាននេះយូរតែបើយើងធ្វើទូកមួយជីតាមទឹកឡនេះស្រួលលេងហើយខ្ញុំឃើញនេះអាមិនដាច់ខ្លួនឯងវ៉ាទេដើមហ្នឹងអឺបាត់ប្រូអាចប៊ូមួយឯងម្នាក់ប្រូខ្ញុំនៅខាងមុខអីប្រូអាចប៊ូនៅណានោះតើណ៎ណ៎ណ៎ក្រោយយើងអាចប៊ូតើឥឡូវទៅទុកមួយទៅជីតាមទឹកស្រួលតាមគេបងណាគេនេះខ្ញុំអូខេតើខ្ញុំជើងធ្វើតើឥឡូវខ្ញុំដាក់ធ្វើឲ្យឥឡូវធ្វើដាក់មួយក៏ឬក៏ធ្វើឲ្យអូខេនេះដាក់បានទេប្រូប៉ែលតាមហើយអឺតាមបានហើយអូបាទជិះអូខេតាទៅណាប្រូអីយ៉ាអេឡូយអាយទៅណាទៅអឺដាច់បាត់ដាច់បាត់ដាច់បាត់នេះតែប្រទំតិចនឹងតិចនឹងតិចយកឃើញអត់ឃើញគុំទេឡូតិចតែឃើញខ្ញុំមកចង់សម្លាប់វាទេតែខ្ញុំចង់ស៊ីសាច់វាហ៎អាម៉េចទេអត់ទៅទៅដាក់អោ
ឲ្យលំមន់មួយទៀតនេះជុំមាននឹងរកភូមិមិនឃើញប្រូបាទអេផ isode នឹងធ្វើម៉េចរកភូមិមិនឃើញអត់ដឹងដែរតែយើងជិះដាប់សងព្រេងដល់ថ្ងៃមានអ្នកឆាតកោជុំជែកខ្ញុំអត់អីយើងខ្ញុំអត់អស់ឥឡូវពីអានៅខាងនេះទៀតអត់ខែវចាំមើលខ្ញុំបិទ notification អូ no រកមិនឃើញទៀតចូលមានអ្នក primer មានអ្នកឆាតមកនឹង fan bro ដែរអូខេតោះទៅក្រោមទៀតទេ bro ចូលទៅក្រោមទៀតហ៎មិនទេ bro មកនេះវិញតោះអេរ៉ោមែនខ្ញុំដាក់បាយគ្នាតាមមួយគ្នាទៅថាឥឡូវពីណាគេមានថតច្រើនច្រើនមែនទេខ្ជូងច្រើនណាស់នេះអឺស្កាតនៅមុខទៀតតាមគ្នាទៀតវិញណាប្រូរកគ្នាឃើញទេត្រង់ណាមកឯងមកយកខ្ញុំមិនដាច់មកគ្នានេះច្រើនណាស់មាន redstone ទៀតនេះ redstone bro ខ្ញុំទៅដៃទាំង bro ឯងដៃមកទៅមកទៀតយើងត្រូវការនឹងដែរឈុតខ្ញុំលុត iron សិន bro redstone ឯងយកតែទៅមកបើថាទីនេះថាauto farm ឲ្យយើងត្រូវការ redstone អូខេឥឡូវខ្ញុំពងដុតពងដុតអាយរ៉ុនប្រូបាននេះអឺអមេកាទីនជិបលឯងទឹកនោះបាត់ចោលហ្មងណាគេនៅលើបាត់ហើយបាត់អាកាទេប្រូឈរខ្ញុំជីកយកអាយរ៉ុនអូរ៉េតស្តូនជីកយករ៉េតស្តូនទៅយើងត្រូវដាក់ហោអាយទីមកសតយើងទុកបាន
ច្រើនណាស់យើងច្រើនហើយមិនចង់បានច្រើនទេច្រើនមែនប្រូច្រើនអឺឡាបាប្រូណូខុសសិនកុំអាយជីដាក់ទឹកសិនមកអត់ទេតែខ្ញុំចុះជីប្រូតែខ្ញុំចុះជីប្រូប្រូ15ប្រូអត់ទេប្រូមិនទេតែតាខ្ញុំជីកឡើងមកលើមកនេះគេប្រកាសប្រូសិនអូខេ
ប់ដល់នេះវាអឹងដបងlava mà sân đó bro. Ê. Đây là vô đi. Cobblestone vậy. Chị. Ta ta ta. Chị vô. Nghe rồi. Oh no bro. ប្រហែលមាន iron ណាប្រង iron ដុតហើយ iron ដាក់ iron មកពីឡាក់មក iron iron មួយបាទប្រង iron ដុតហើយឲ្យមួយមកអឺលឹះតាតាតាអមី iron ដុតទេអូចឹងមានតែដុតសិនចឹងមកដល់សិនប្រូអេហើយអមានពីណាគេកាប្រេតស្តូនទេអូឡាវ៉ាហ្នឹងឥឡូវយើងដាក់មកយើងឈរដាក់បាយគ្នាអស់ចិត្តវែងប្រូឈរមែនយមែនឈរចឹងដៃមុនអឺខ្ញុំធ្វើកតោទឹកមួយអូខេអ្នកគ្នាបាទឡូវយើងមិនឆ្លៃមែនតើបងមែនតើយើងលេងមុនដបងឲ្យបានច្រើនណាកាក់កោមែនតើយើងគេតោះបាត់ទឹកឡើយអូនេះប្រូអត់មានទឹកឃើញទៀតអាអេវិតតែមួយទៀតអត់មានទឹកទៅបានចូលឡាវ៉ាអូនេះរ៉េតស្តូនច្រើនណាប្រូទុកធ្វើអូតូហ្វាមលេងចង់មើល iron ហ្នឹងអឺមើលដូចអត់ចង់ឃើញអូដាក់ទឹកដូចអត់តើទៅមកទៅឃើញវាអឺមែនអត់ចង់ចាប់ iron ឃើញវាទីបាយអូប្រូល្អយើងនឹងឃើញវាស្ដាយយើងជាកាប់ទៅគេតាមអឺមានខ្វះតែមិនទៀតអូប្រូចុំមើលអត់ឃើញឈប់ចាំអានចុំទៅមើលដែរចុំទៅជីជីក្រោមសិនច្រើនមែនប្រូ15អូខេទឹកមកកកមកទឹកក្រោមមានឡាវ៉ាប្រូឃើញហើយទៅទៅមកឃើញឥឡូវកាប់មកកាប់មួយពីរអូខេជីកមកប្រូ5រាប់មែនអូខេទៅមួយអឺមកគបវិញអត់អត់អើយចុះមកផៃអូយើងអាចយកធ្វើអីបានទៅនេះមែនតាច្រើនណាស់ច្រើនមកមកអេរ៉ាន់ទៅពេលចឹងតាហួរហត់មែនទេចង់លេងចង់វាយអេរ៉ាន់និយាយទៅមើលលេងចង់ឃើញអេរ៉ាន់ឃើញតែយើងធ្វើអត់ឃើញលៀនឈើអឺតែប្រយោជន៍ថតខ្លះ
Để tao mình chán nữa bro, mình chán. Liên bài á, ở sẽ bên trên này. Nè bro. Tao chích tới tam bro thông mong nè. Tao lang lang lên bro. Iron bro. Đang chụp cái iron tí, mà đó crawl mà. បានច្រើនណាស់20មួយគ្រាប់20មួយគ្រាប់អាយរ៉នទិញចេះខ្វះហ៎ម្នាក់ចង់មកស្ទែគេអ្នកគ្នាយាអូខេអ្នកគ្នាបាទឥឡូវគឺថាយើងរកបានអាយរ៉នរេដស្តូនពេជ្រច្រើនមែនទេអ្នកគ្នាហើយយើងមិនមែនថាអត់គួរបំងយើងគឺមិនមែនតែរកពេជ្រទេគឺគួរបំងយើងគឺរកអ្នកភូមិ villager ហ្នឹងឯងប៉ុន្តែយើងរកឆ្ងាយទៅឆ្ងាយទៅអត់ឃើញក៏យើងចូលទៅម៉ាញ់មកតែអ្នកគ្នាបាទយាគឺថាបាទឥឡូវគឺថា